នៅថ្ងៃនេះយើងនឹងបានស្ដាប់ធម៌ជាន់ខ្ពស់ និងខ្ពស់ដល់ណាទេ មុំណែ នឹងមានសំណួរមួយកើតឡើងនៅក្នុងពេលដែលវិបស្សនាបញ្ញាកើតឡើង តើមានសិលសមាធិដែរឬទេ? គឺថានៅក្នុងខណៈចិត្តដែលវិបស្សនាកើតឡើង តើមានសិលសមាធិបញ្ញាដែរឬទេ? អញ្ចឹងក្នុងខណៈហ្នឹង គឺថានៅពេលដែលវិបស្សនាបញ្ញាកើតឡើង គឺសិលសមាធិតែងសម្បយុទ្ធជាមួយនឹងបញ្ញានឹងកើតឡើងទាំងអស់នេះ បានលើកហៅថាអង្គមគ្គណា នឹងលើកហៅថាអង្គមគ្គ។ អ្នកមានអង្គកើតឡើងព្រមដូចផ្ទះហ្នឹង គឺថាអវយវៈនៃផ្ទះវាមានអង្គ ពេលណាពាក្យថាផ្ទះកើតឡើង ពេលនោះគេនឹងដឹងថាសសជញ្ជាំង ដំបូល រត់ ទង ខ្លាន ដែលណែង បឿង ក្តារ មានសព មានគ្រប់ទាំងអស់ គេដឹងថាផ្ទះនេះជាផ្ទះក្បឿងម្ល៉េះ។ ហើយកាលណាបើគេនិយាយផ្ទះក្បឿង អវយវៈរបស់ផ្ទះហ្នឹងគឺមានគ្រប់សពហើយ គ្រឿងប្រុងផ្ទះតសម្ភារៈ គឺថាមានឡើងគ្រប់ហ្មង មិនខ្វះ មិនកលាស់ ឬក៏មិនបាត់បង់នៅអ្វីមួយទេ។ ព្រោះអី? ព្រោះរូបផ្ទះនេះចេញពីរូបរាងស្លាច់បាត់ទៅហើយ។ យ៉ាងណា ពេលណាវិបស្សនាកើតឡើងហើយ អង្គសិលអង្គសមាធិក៏នឹងកើតឡើងព្រមគ្នានៅក្នុងខណៈតែម្ដង ហៅថាអង្គមគ្គ ហៅថាអរិយមគ្គមានអង្គ។ អញ្ចឹងយើងនឹងចាប់ណា យើងនឹងចាប់យកចំណុចថាអង្គសិល អង្គសមាធិ អង្គបញ្ញាដែលកើតឡើងនេះ តើថ្នាក់ណា? អញ្ចឹងអង្គសិល អង្គសមាធិ អង្គបញ្ញាដែលចង់ខ្ពស់កើតឡើងគ្រប់គ្រាន់ គឺមិនមែនថ្នាក់ទៀតទេ គឺថ្នាក់ប្រហារយៈ គឺជាថ្នាក់ខ្ពស់ ថ្នាក់ខ្ពស់ហើយ។ អញ្ចឹងទៀតថាវិបស្សនាគឺសំដៅយកអ្វី? ទៀតថាវិបស្សនាគឺសំដៅយកបញ្ញាដែលបានចាក់ឆ្លុះឃើញច្បាស់នៅសភាវៈពិត គឺខណ្ឌ5ជាទុក្ខ ឃើញថារូបតាំងទុក្ខំ រូបជាទុក្ខ វេទនាទុក្ខំ ការស្ទើអារម្មណ៍ក៏ជាទុក្ខ បញ្ញាទុក្ខំ ការចាំនៅអារម្មណ៍ក៏ជាទុក្ខ សង្ខារទុក្ខំ គឺធម្មជាតិដែលជាអ្នកតាក់តែងនៅអ្វីឲ្យកើតឡើងក៏ជាទុក្ខ វិញ្ញាណទុក្ខំ វិញ្ញាណក៏ជាទុក្ខ។ គឺបុគ្គលបានឃើញច្បាស់នៅការកើតឡើងនិងការលុបទៅនៅរូប នាំមកឃើញថារូបੰទុក្ខំ យកគឺវិចបមានបញ្ញាពិចារណាឃើញការកើតឡើងនិងការរលត់ទៅនៅវេទនា នាំមកឃើញច្បាស់នៅវេទនាទុក្ខំ ការសរំជាទុក្ខ បញ្ញាពិចារណាឃើញច្បាស់នៅការកើតឡើងនិងការរលត់ទៅនៅបញ្ញា ការចាំនៅអារម្មណ៍ ក៏នាំមកបាននៅបញ្ញាទុក្ខំ គឺបញ្ញាជាទុក្ខ។ យកគឺវិចរមានបញ្ញាពិចារណាឃើញនៅសង្ខារមានកិរិយាកើតឡើងហើយតែងរលត់ទៅវិញ ឃើញការកើតឡើងនិងការរលត់ទៅនៃសង្ខារធម៌ នាំមកនៅពាក្យថាសង្ខារទុក្ខំ គឺសង្ខារជាទុក្ខ។ បញ្ញាពិចារណាឃើញការកើតឡើងនិងការបែកធ្លាយទៅនៅវិញ្ញាណ ក៏នាំមកបាននៅពាក្យថាវិញ្ញាណទុក្ខំ។ នៅពេលណាគេបានឃើញថាធម្មជាតិណាដែលកើតឡើងហើយរលត់ទៅវិញ គឺធម្មជាតិនោះតែនាំមកនៅសេចក្តីទុក្ខតែយ៉ាងនេះឯង។ បញ្ញាដែលឃើញច្បាស់ នៅខណ្ឌ5ជាទុក្ខនឹងគឺជាតួបញ្ញាផ្នែកខាងវិបស្សនាណាគឺថានេះជាតួបញ្ញាផ្នែកខាងវិបស្សនាគឺឃើញច្បាស់អញ្ចឹងមកឃើញច្បាស់នៅទុក្ខខាងទុក្ខខាងកាលណាបើបុគ្គលបានឃើញច្បាស់នៅទុក្ខខាងយ៉ាងនេះហើយជាតួបញ្ញាហើយសមាធិរបស់បុគ្គលនោះឲ្យឈ្មោះហៅថាអបនិហិតសមាធិសមាធិនេះឲ្យឈ្មោះហៅថាអបនិហិតសមាធិគឺជាសមាធិមួយដែលមិនមានតម្កល់និងមិនមានតម្កល់នៅនិមិត្តគឺថាមិនមានតម្កល់នៅភាពថាទៀងណាគឺថាឬក៏ថាជាសុខឬថាជាខ្លួនមិនមានតម្កល់សមាធិនេះប្រព្រឹត្តទៅជាលុកតរៈគឺសមាធិនៅពេលនោះឯកតាចិត្តការកើតឡើងនៅក្នុងពេលនោះគឺជាសមាធិមួយខុសអំពីឧបេក្ខាចិត្តចាំមុនគឺជាសមាធិដែលមានទីតម្កល់ណាមិនមានតម្កល់ទុកនៅសេចក្តីប្រាថ្នាឬក៏សេចក្តីស្អីអនៅក្នុងរូបនៅក្នុងវេទនានៅក្នុងបញ្ញានៅក្នុងបញ្ញានៅក្នុងសង្ខារនៅក្នុងវិញ្ញាណគឺថាសមាធិនេះមិនមានទីតម្កល់ទេអត់មានប្រាថ្នាឬក៏តាំងទុកនៅរូបវេទនាបញ្ញាសង្ខារវិញ្ញាណណាមួយផុតអញ្ចឹងសមាធិនេះផុតកន្លះចាកនៅការតម្កល់ទុកនៅសេចក្តីប្រាថ្នាដែលមានក្នុងខណ្ឌនេះសមាធិនេះណាបញ្ញាឃើញច្បាស់នៅរូបវេទនាបញ្ញាសង្ខារវិញ្ញាណទៅទុកសមាធិដែលប្រព្រឹត្តទៅនៅក្នុងការឃើញនៃខណ្ឌជាធម្មជាតិថាជាទុកនេះសមាធិនេះឈ្មោះថាអបនិហិតសមាធិគឺជាសមាធិគ្មានតម្កល់ទុកនៅសេចក្តីប្រាថ្នាតម្កល់ភាពថាទៀងថាសុខថាខ្លួននៅក្នុងខណ្ឌ5នេះមិនមានតម្កល់នៅចេតនាថារូបជាធម្មជាតិទៀងណាវេទនាជាធម្មជាតិទៀងកញ្ញាជាធម្មជាតិទៀងសង្ខារជាធម្មជាតិទៀងវិញ្ញាណជាធម្មជាតិទៀងមិនឃើញមានសភាពថាទៀងទេណាមិនមានចេតនាបែបនេះទេមិនមានចេតនាដែលប្រព្រឹត្តទៅថារូបថាជាសុខរូបមានសេចក្តីសុខវេទនាមានសេចក្តីសុខបញ្ញាមានសេចក្តីសុខសង្ខារមានសេចក្តីសុខសង្វិញ្ញាណមានសេចក្តីសុខមិនមានទីតម្កល់ថាអញ្ចឹងទេហើយមិនមានតម្កល់គឺមិនមានចេតនាដែលកើតឡើងថាខ្លួនថារូបនោះថាជាខ្លួនឬថារូបដែលមានក្នុងខ្លួនឬក៏រូបថាជាខ្លួនខ្លួនថាជារូបរូបមានក្នុងខ្លួនខ្លួនមានក្នុងរូបមិនមានហើយមិនមានថាវេទនាថាជាខ្លួនខ្លួនថាជាវេទនាឬក៏វេទនាដែលមានក្នុងខ្លួនខ្លួនដែលមានក្នុងវេទនាមិនមានថាបញ្ញាថាជាខ្លួនខ្លួនថាជាបញ្ញាបញ្ញាមានក្នុងខ្លួនខ្លួនមានក្នុងបញ្ញាអត់មិនមានថាសង្ខារថាជាខ្លួនខ្លួនថាជាសង្ខារសង្ខារមានក្នុងខ្លួនខ្លួនមិនមានក្នុងសង្ខារមិនមានថាវិញ្ញាណថាជាខ្លួនខ្លួនថាជាវិញ្ញាណវិញ្ញាណមានក្នុងខ្លួនខ្លួនក្នុងវិញ្ញាណម្ល៉េះហើយចិត្តនេះអត់មានតម្កល់ថាអញថាជារបស់អញក្នុងខណ្ឌ5ទេណែសមាធិនេះគឺជាតួអបនិហិតសមាធិវិរតិចេតនាណាមានកិរិយាកើតឡើងព្រមជាមួយនឹងសមាធិជាតួលោកតរៈដែលជាតួអរិយមគ្គទៅសមាវាចាសមាកមន្តៈសមាអាជីវៈដែលជាតួសិលអញ្ចឹងការកើតឡើងចេតនាបញ្ញាដែលកើតឡើងក៏ពិតទៅឃើញច្បាស់នៅការកើតឡើងការបែកខ្ទេចនៅរូបវិញ្ញាណបញ្ញាសង្ខារវិញ្ញាណក៏ឈ្មោះថាមានអបនិហិតសមាធិនៅក្នុងទីនេះហើយមានទាំងវិរតិចេតនាក៏ប្រព្រឹត្តទៅក្នុងអនិច្ចំទុក្ខំនិងអនត្តាដែរបុគ្គលណាបានពិចារណាឃើញនៅការកើតឡើងនិងការបែកធ្លាយទៅនៃរូបនៃវេទនានៃសញ្ញានៃសង្ខារនៃវិញ្ញាណនេះឃើញចឹងដល់ឃើញចឹងមកនាំបានទៅទៀតថាអនិច្ចំរូបអនិច្ចំរូបវេទនាអនិច្ចំបញ្ញាអនិច្ចំសង្ខារាអនិច្ចំវិញ្ញាណអនិច្ចំ រូបមិនទៀង វេទនាក៏មិនទៀង សញ្ញាក៏មិនទៀង សង្ខារក៏មិនទៀង វិញ្ញាណក៏មិនទៀង មកអំពីឃើញការកើតឡើងនិងការបែកខ្ញែកទៅនៃរូប វេទនា សញ្ញា សង្ខារ វិញ្ញាណ នាំមកបានឃើញថានិច្ចភាពមិនទៀងនេះ គឺបញ្ញាដែលឃើញច្បាស់នៅភាពមិនទៀងនៃសង្ខារ គឺជាបញ្ញាក្នុងវិបស្សនាសមាធិចិត្តណា ការកើតឡើងនៃចិត្តប្រព្រឹត្តទៅក្នុងបញ្ញានោះ តម្កល់ឃើញច្បាស់នៅភាពមិនទៀងជាទុក្ខជាអនត្តា ដែលរួចចាកនៅនិមិត្ត រួចចាកនិមិត្ត រួចចាកនិមិត្តថាទៀងក្នុងខណ្ឌ5 ក្នុងរូប វេទនា សញ្ញា សង្ខារ វិញ្ញាណ រួចចាកនិមិត្តថាសុខក្នុងរូប វេទនា សញ្ញា សង្ខារ វិញ្ញាណ រួចចាកនិមិត្តថាខ្លួនក្នុងរូប វេទនា សញ្ញា សង្ខារ វិញ្ញាណ សមាធិនេះឈ្មោះថាអនិមិត្តសមាធិណា អនិមិត្តសមាធិ ឬចាកនិមិត្ត គឺចាកការសម្គាល់ណា ឬចាកការសម្គាល់ ការកត់សម្គាល់ណា និមិត្តណា ឬចាកការកត់សម្គាល់ថារូបជាធម្មជាតិទៀង វេទនាទៀង សញ្ញាទៀង សង្ខារទៀង វិញ្ញាណមិនទៀង ព្រោះឃើញថាមិនទៀង ឬចាកសេចក្តីសម្គាល់ថាសុខនៅក្នុងរូប វេទនា សញ្ញា សង្ខារ វិញ្ញាណ ព្រោះអី ព្រោះឃើញនៅភាពដែលជាទុក្ខ ធម្មជាតិណាដែលមិនទៀង ធម្មជាតិនោះទុក្ខ រូបជាទុក្ខ វេទនាជាទុក្ខ សញ្ញាជាទុក្ខ សង្ខារជាទុក្ខ វិញ្ញាណជាទុក្ខ កាលណាបើឃើញថាជាទុក្ខយ៉ាងនេះហើយ ក៏មិនមានសេចក្តីសម្គាល់ថារូបជាសុខ វេទនាជាសុខ បញ្ញាជាសុខ សង្ខារជាសុខ វិញ្ញាណជាសុខ រួចចាណា រួចចាមួយ រួចចានៅសេចក្តីប្រកាន់ថាអញថារបស់អញណា រួចចានៅនិមិត្តសម្គាល់ថាអញថារបស់អញ ព្រោះអី ព្រោះឃើញធម្មជាតិនោះពីរយ៉ាង រូបជាធម្មជាតិឥតខ្លឹមសារ ជាធម្មជាតិប្រមូលផ្ដុំឲ្យកើតឡើងបែកគេទៅ វេទនាជាធម្មជាតិឥតខ្លឹមសារ បញ្ញាជាធម្មជាតិឥតខ្លឹមសារ សង្ខារជាធម្មជាតិឥតខ្លឹមសារ វិញ្ញាណជាធម្មជាតិឥតខ្លឹមសារ ដូចជាដើមបបោះណា ដើមបបោះប្រហោងក្នុង យើងមើលខាងក្រៅទៅដូចជាតាំ ប៉ុន្តែមើលខាងក្នុងប្រហោងកហូ ឥតខ្លឹមសារ ឥតមានខ្លឹមយ៉ាងណា ខណ្ឌ5ឥតមានខ្លឹមតែយ៉ាងនោះ ឬដូចជាដុំពពុះទឹកដែលប្រជុំប៉ោងឡើងជាដុំ បំនៅប្រហោងឥតមានខ្លឹមសារយ៉ាងណា ខណ្ឌ5ក៏ឥតមានខ្លឹមសារយ៉ាងនោះ ឬដូចជាដើមល្ហុងប្រហោងក្នុងឥតមានខ្លឹម ស្រាយសុទ្ធមានសភាពយ៉ាងណា ឃើញវេទនា សញ្ញា សង្ខារ វិញ្ញាណក៏ឥតខ្លឹមសារមានសភាពយ៉ាងនោះ នេះមិនមែនអញ មិនមែនរបស់អញ គឺខណ្ឌទាំង5នេះមិនលុះក្នុងអំណាចនៃជនណាម្នាក់ មិនលុះក្នុងអំណាចនៃជនណាម្នាក់ អត់គ្មានជនណាមួយបង្គាប់បញ្ជាខណ្ឌ5នេះបានទេ ព្រោះអី ព្រោះខណ្ឌ5នេះជាធម្មជាតិកើតឡើងព្រោះកើតឡើងនៃបច្ច័យ រលត់ទៅវិញព្រោះរលត់ទៅនៃបច្ច័យ ឬកើតឡើងព្រោះការកើតឡើងនៃអវិជ្ជា តណ្ហា កម្ម និងសវលង្ការហា ព្រមទាំងការកើតឡើងនៃរូប រូបដែលបាត់បង់ទៅព្រោះការលត់ទៅនៃអវិជ្ជា តណ្ហា កម្ម និងអាហារ និងការបែកខ្ញែកទៅនៃរូប វេទនា សញ្ញា សង្ខារ វិញ្ញាណកើតឡើងព្រោះកើតឡើងនៃបច្ច័យ គឺអវិជ្ជា តណ្ហា កម្ម ផាសៈ និងការកើតឡើងនៃវេទនា សញ្ញា សង្ខារ វេទនា សញ្ញា សង្ខាររលត់ទៅវិញព្រោះការលត់ទៅនៃអវិជ្ជា តណ្ហា កម្ម ហើយនឹងផាសៈ និងការប្រែប្រួលទៅ ការបែកខ្ញែកទៅនៃវេទនា សញ្ញា សង្ខារ វិញ្ញាណកើតឡើងព្រោះបច្ច័យ គឺអវិជ្ជា តណ្ហា កម្ម ញាមនឹងរូប និងការកើតឡើងនៃវិញ្ញាណ វិញ្ញាណរលត់ទៅវិញព្រោះរលត់ទៅនៃបច្ច័យ គឺអវិជ្ជា តណ្ហា កម្ម ហើយនឹងញាមរូប និងការប្រែប្រួលទៅនៃវិញ្ញាណណា មានលក្ខណៈ5 5ដូចនេះអស់។ ម្ល៉េះហើយឃើញថារូបក៏មិនមែនជារបស់អញណាអញក៏មិនមានរូបជារបស់អញក៏មិនមានអញក៏មិនមានវេទនាជារបស់អញក៏មិនមានអញក៏មិនមានបញ្ញាជារបស់អញក៏មិនមានអញក៏មិនមានសង្ខារជារបស់អញក៏មិនមានអញក៏មិនមានវិញ្ញាណជារបស់អញក៏មិនមានអញក៏មិនមានខណ្ឌ5សម្គាល់ថាជារបស់អញក៏មិនមានមិនមានបូកជាមួយនឹងមានគឺគ្មានគឺអត់កាលណាបើឃើញអញ្ចឹងក៏រំលែងរួចចាននៅនិមិត្តណាការសម្គាល់ថាជាអញថាជារបស់អញណាអញ្ចឹងសមាធិនេះគឺជាអនិមិត្តសមាធិការកើតឡើងនៃចិត្តក្នុងឋានៈនេះគឺជាការកើតឡើងនៃចិត្តដែលមិនមានសេចក្តីសង្កត់សង្ខាំនេះជាតួសមាធិណានេះចេតនាការប្រព្រឹត្តទៅការប្រព្រឹត្តទៅនៃចិត្តដែលឃើញថាមិនទៀងនោះជាចេតនាឬចានៅអកុសលចេតនាជាវិរតិចេតនាដែលមាននៅក្នុងអង្គនេះគឺសមាវិជ្ជាសមាកម្មន្តៈសមាអាជីវៈដែលជាអង្គនៃសិលក្នុងវិបស្សនានេះឥឡូវមួយទៀតបញ្ញាឃើញច្បាស់នៅពាក្យថាអនត្តារូបបង្អនត្តារូបមិនមែនអញមិនមែនជារបស់អញវេទនាអនត្តាវេតាសអារម្មណ៍វេទនាមិនមែនជាអញមិនមែនជារបស់អញសញ្ញាអនត្តាសញ្ញាមិនមែនជាអញមិនមែនជារបស់អញសង្ខារអនត្តាសង្ខារមិនមែនជាអញមិនមែនជារបស់អញវិញ្ញាណអនត្តាវិញ្ញាណមិនមែនជាអញមិនមែនជារបស់អញព្រោះអីព្រោះឃើញការកើតឡើងនិងការលត់ទៅនៃរូបបញ្ញាពិចារណាឃើញការកើតឡើងនិងការលត់ទៅនៃរូបនាំមកនៅបានពាក្យថារូបអនត្តាបញ្ញាឃើញការកើតឡើងនិងការលត់ទៅនៃវេទនានឹងបានពាក្យថាវេទនាអនត្តាបញ្ញាឃើញការកើតនិងការលត់ទៅនៃបញ្ញានឹងបានពាក្យថាបញ្ញាអនត្តាបញ្ញាពិចារណាឃើញនៅការកើតនិងការលត់ទៅនៃសង្ខារនឹងបានពាក្យថាសង្ខារាអនត្តាបញ្ញាឃើញការកើតឡើងនិងការលត់ទៅនៃវិញ្ញាណនាំបានមកនៅពាក្យថាវិញ្ញាណនិងអនត្តារូបមិនមែនរបស់អញមិនមែនអញមិនមែនរបស់អញបញ្ញាមិនមែនអញមិនមែនរបស់អញសង្ខារបញ្ញាមិនមែនអញមិនមែនរបស់អញសង្ខារមិនមែនអញមិនមែនរបស់អញវិញ្ញាណមិនមែនអញមិនមែនរបស់អញបញ្ញានេះឃើញកើតឡើងសមាធិដែលកំពុងតែពិចារណាកំពុងតែការកើតឡើងឃើញហ្នឹងជាមួយនឹងបញ្ញាហ្នឹងសមាធិនេះឈ្មោះថាបញ្ញតសមាធិណាបញ្ញតសមាធិគឺសមាធិសូន្យចាណាសូន្យចាភាពថាទៀងសូន្យចាសេចក្តីប្រកាន់ថាទៀងថាសុខថាខ្លួនក្នុងខណ្ឌ5សូន្យចាសមាធិនេះសូន្យចាសេចក្តីប្រកាន់ថាទៀងព្រោះឃើញអ្វីព្រោះឃើញថារូបនេះជាធម្មជាតិបែកធ្លាយណាវេទនាបញ្ញាសង្ខារវិញ្ញាណជាធម្មជាតិបែកធ្លាយទៅឃើញអញ្ចឹងម្ល៉េះហើយអស់មានសេចក្តីប្រកាន់ថាទៀងធម្មជាតិនេះជាធម្មជាតិលំបាកបៀតបៀនជាប្រក្តីរឿយៗក្នុងបច្ចុប្បន្ននេះរូបវេទនាសញ្ញាសង្ខារវិញ្ញាណនេះជាធម្មជាតិបៀតបៀនឈឺផ្សារឿយៗក្នុងបច្ចុប្បន្ននឹងក៏អស់នៅសេចក្តីប្រកាន់ថាសុខក្នុងខណ្ឌអស់សេចក្តីប្រកាន់ថាខ្លួនព្រោះធម្មជាតិមិនមានខ្លឹមសារហើយជាធម្មជាតិមិនលុះក្នុងអំណាចក៏រំលែកបានឃើញច្បាស់នៅភាពសមាធិនេះក៏សូន្យចាក់សេចក្តីប្រកាន់ថាខ្លួនណានឹងហៅសញ្ញតសមាធិអញ្ចឹងបូកសរុបសេចក្តីមកឲ្យឃើញថាបុគ្គលបានឃើញច្បាស់នៅរូបថាមិនទៀងជាទុក្ខជាអនត្តាឃើញច្បាស់នៅវេទនាដែលមិនទៀងជាទុក្ខជាអនត្តាឃើញច្បាស់នៅសញ្ញាដែលមិនទៀងជាទុក្ខជាអនត្តាឃើញច្បាស់នៅសង្ខារដែលមិនទៀងជាទុក្ខជាអនត្តាឃើញច្បាស់នៅវិញ្ញាណដែលមិនទៀងជាទុក្ខជាអនត្តាពេលនោះ ចិត្តក៏រួចចាបញ្ញាឃើញនេះហៅវិបស្សនាឬឃើញការកើតឡើងនិងការលទៅនៃរូបឃើញការកើតឡើងនិងការលទៅនៃវេទនាសញ្ញាសង្ខារនិងវិញ្ញាណនេះអានឹងបានការឃើញការកើតឡើងការលទៅនៃរូបវេទនាសញ្ញាសង្ខារវិញ្ញាណនាំមកឃើញនៅអនិច្ចំទុក្ខអនត្តាច្បាស់លាស់សមាធិរបស់យោគាវចរការកើតឡើងនៃចិត្តសមាធិដែលពិចារណាឃើញច្បាស់នៅសភាវធម៌ដែលមិនទៀងជាទុក្ខជាអនត្តានេះសមាធិនេះឈ្មោះថាអនិមិត្តសមាធិព្រោះរួចចាកនិមិត្តរួចចាកសេចក្តីសម្គាល់ថាទៀងថាទុក្ខថាខ្លួនក្នុងខណ្ឌ5ឈ្មោះថាអបនិហិតសមាធិមានន័យថាសមាធិរួចចាកនៅសេចក្តីប្រាថ្នាឬការតម្កល់នៅភាពទៀងសុខខ្លួននៅក្នុងខណ្ឌ5ឈ្មោះថាសញ្ញតសមាធិសមាធិនេះសូន្យចាសេចក្តីប្រកាន់ថាទៀងថាសុខថាខ្លួនដែលមានក្នុងខណ្ឌ5គឺរូបវេទនាសញ្ញាសង្ខារវិញ្ញាណនេះនៅសមាធិ3អនិមិត្តសមាធិអបនិហិតសមាធិសញ្ញតសមាធិចេតនាណាចេតនាវិរតិចេតនាការកើតឡើងនៃចិត្តឃើញច្បាស់នៅអនិច្ចំទុក្ខអនត្តាក៏ឈ្មោះថាជាការកើតឡើងនៃវិរតិចេតនាគឺសម្មាវាចាសម្មាកម្មន្តៈសម្មាអាជីវៈនេះអញ្ចឹងអង្គ3ក្នុងវិបស្សនានេះណាធម្មជាតិដែលឃើញច្បាស់នៅរូបវិញ្ញាណសញ្ញាសង្ខារវិញ្ញាណដែលមិនទៀងជាទុក្ខនិងអនត្តាធម្មជាតិនោះឈ្មោះថាបញ្ញាធម្មជាតិដែលរួចចាកនៅនិមិត្តនៅសេចក្តីរួចចាកការតម្កល់សេចក្តីប្រាថ្នារួចចាកនៅសេចក្តីប្រកាន់ធម្មជាតិនោះឈ្មោះថាសមាធិការកើតឡើងនៃចេតនាដែលប្រព្រឹត្តទៅជាមួយនឹងបញ្ញាដែលឃើញច្បាស់នៅអនិច្ចំទុក្ខំនិងអនត្តាការកើតឡើងនៃចេតនានោះចេញចាក់ផុតអំពីអកុសលចេតនាដែលចាត់ថាជាវិរតិចេតនានិងឲ្យឈ្មោះហៅថាសិលណាអញ្ចឹងសិលសមាធិបញ្ញាតែងកើតឡើងក្នុងខណៈជាមួយគ្នាតែម្ដងណានេះសិលសមាធិបញ្ញាគឺបុគ្គលកើតឡើងក្នុងខណៈជាមួយគ្នាណាមិនកើតឡើងក្នុងខណៈផ្សេងនេះទេនឹងគេហៅធម៌ដែលសម្បយុទ្ធចូលគ្នាមានអង្គ3ក្នុងវិបស្សនានេះនៅពេលណាភ្នែកឃើញរូបពេលនោះក៏មានសិលសមាធិបញ្ញានៅពេលណាភ្នែកទៅជាឮសូរសំឡេងពេលនោះក៏មានសិលសមាធិបញ្ញានៅពេលណាច្រមុះសុំក្លិនពេលនោះក៏មានសិលសមាធិបញ្ញានៅពេលណាអណ្ដាតប៉ះរសជាតិនៅពេលនោះក៏មានសិលសមាធិបញ្ញានៅពេលណាកាយតវត្ថុមានរឹងរាក្តៅលហើយនៅពេលនោះឈ្មោះថាក៏មានសិលសមាធិបញ្ញានៅពេលណាអង្គុយចម្រើនធម៌វិបស្សនានេះក៏ឈ្មោះថាមានសិលសមាធិបញ្ញាកើតឡើងទាំងអស់នេះកើតឡើងទាំងអស់ណាកើតឡើងទាំងអស់ព្រោះសិលសមាធិនិងបញ្ញានេះជាធម្មជាតិកើតឡើងកិរិយាកាន់យកនៅត្រៃលក្ខណ៍ណាកិរិយាកាន់យកនៅត្រៃលក្ខណ៍គឺអនិច្ចំទុក្ខអនត្តាដែលជាលក្ខណៈដែលកើតឡើងអំពីការពិចារណានៃការកើតនិងកើតទៅនៃខណ្ឌ5រូបវេទនាសញ្ញាសង្ខារវិញ្ញាណនឹងកើតឡើងព្រមគ្នាមកនឹងយើងពីសិលថ្នាក់វិបស្សនាណានេះខ្ញុំធ្វើការវិបាយថែមទៀតឥឡូវអង្គសិលសមាធិបញ្ញាដែលកើតឡើងកាន់យករូបតាមផ្លូវចក្ខុដូចម្ដេចណានឹងកាលានៅពេលណាដែលរូបបារម្ភជាបរមត្តមកប៉ះនឹងចក្ខុប្រសាទមិនមែនជាតួបញ្ញាទេណាគឺថាពាក្យថាបញ្ញាគឺស្រីប្រោស កត់វិហារសាលាគោក្បីមន់ទាសត្វធាតដែលមានឈ្មោះដែលមកប៉ះភ្នែកយើងថាគោក្បីនឹងមិនមែនជារូបបរមត្តទេ នឹងមិនមែនជាទស្សភាវធម៌ទេ នឹងជាទស្សបញ្ញត្តិធម៌ដែលមានក្នុងលោកទេ ដែលគេសមតិហើយប្រើប្រាស់នៅលើរូបបរមត្តនេះណា។ ព្រោះបញ្ញត្តិមានពីរបញ្ញាត្តិមានទេ បញ្ញត្តិមួយមានប្រកបដែលជាទស្សបរមត្តរូបមានប្រកប មានពាក្យមួយលើនឹងទៀត ហៅបញ្ញត្តិផ្នែកខាងលោកវោហា ពាក្យថាគូក្បីមន់ទានេះ ពាក្យថាផ្ទះណា ពាក្យថាស្រី ពាក្យថានេះ ឲ្យស្គាល់បញ្ញត្តិទាំងបរមត្ត។ ពាក្យថាបរមត្តគឺជាធម្មជាតិដែលមានទឹករូប មាននេះមាន តែពាក្យថាគូមានទេ? មិនមានទេ។ តែគេបញ្ញត្តិថារូបនេះមានសភាពរៀងអញ្ចឹង មុខអញ្ចឹង ស្បែកអញ្ចឹង គេហៅគូណា។ អញ្ចឹងពាក្យថាគូគ្រាន់តែមានសម្លេងមួយ តែមិនឃើញមានវត្ថុណាដែលហៅថាគូទេណា គឺថាមិនមានទេ គ្រាន់តែជាសម្លេងទេ គេបញ្ញត្តិលើសត្វនេះ។ ពាក្យថាផ្ទះដល់ប្រមូលប្រមុំមកកើតទៅជាគម្រោង គេបញ្ញត្តិថាផ្ទះ តែនឹងទៅស្ទាបរបស់ផ្ទះឃើញទេ? ឃើញតែឈើនេះឈើនោះណា។ អញ្ចឹងពាក្យថារូបបរមត្តគឺជារូបសុទ្ធ មិនមែនផ្ទះទេ។ ពាក្យថាផ្ទះគឺជាបញ្ញត្តិក្នុងលោកលោកវោហា អញ្ចឹងយកន័យបានអញ្ចឹងណា។ អញ្ចឹងពាក្យថារូបបរមត្តដែលមកប៉ះនឹងចក្ខុប្រសាទណា រូបនេះមានលក្ខណៈត្រង់ការប៉ះនឹងចក្ខុប្រសាទជាលក្ខណៈណា ជាលក្ខណៈនឹងឲ្យឃើញប្រកបចឹង។ អញ្ចឹងចិត្តកាលណាដែលរូបបរមត្តមកប៉ះខាងពេលឯង បញ្ញាយោគិវចរទាំងឡាយក៏នឹងស្គាល់ច្បាស់ថានេះទុក នេះសមុទ័យ នឹងស្គាល់ច្បាស់មក។ នៅពេលណារូបនឹងមកប៉ះខាងមក ប្រាជ្ញាកាឡើងឃើញថាធម្មជាតិនេះជាទុក ការចោតចម្ពាក់ក្នុងធម្មជាតិនេះជាសមុទ័យណា ជាហេតុនឹងកើតទុក ការរលាស់ចោល ការរួចការនៅការជាប់ចម្ពាក់ក្នុងធម្មជាតិនេះជានិរោធៈ។ នេះបញ្ញាដែលកំពុងប្រព្រឹត្តទៅជាតួមគ្គនេះ កាលឡើងក្នុងរូបបរមត្តមួយ នៅពេលដែលរូបមកកាលឡើង គឺមានបញ្ញា4កាលឡើង ទុក្ខញ្ញាណណា ទុក្ខសមុទយិន សមុទ័យ និរោធញ្ញាណ មគ្គញ្ញាណកាលឡើង។ អញ្ចឹងញាណក្នុងទីនោះគឺតួបញ្ញា។ អញ្ចឹងកាលណាបុគ្គលឃើញទុក្ខ ឈ្មោះថាអស់សមុទយៈ ឈ្មោះថាការកើតឡើងនិរោធៈ ឈ្មោះថាជាអ្នកកំពុងប្រតិបត្តិត្រៃ។ អ្នកឃើញតែមួយម៉ាត់ទេណា នៅពេលណាសភាវៈនឹងកើតឡើងមក ឃើញច្បាស់ទុក្ខ កាលណាឃើញច្បាស់ទុក្ខ សមុទយៈក៏នឹងឃើញ បើសមុទយៈក៏នឹងឃើញ និរោធៈក៏នឹងឃើញ អ្នកក៏នឹងឃើញ។ អញ្ចឹងធម៌ទី1កើតឡើង ឈ្មោះថាមានបញ្ញា3កើតឡើងព្រមជាមួយនឹងធម៌មួយឯងណា ហ្នឹងដូចជាហេរញ្ញកបុគ្គលអញ្ចឹង គ្រាន់តែឃើញប្រាក់តំណ ឃើញប្រាក់ ឬសូរសម្លេងក្តី ឃើញក្តី ធំក្លិនក្តី ប៉ះក្តី ដឹងថាប្រាក់នេះលោកអាចារ្យឈ្មោះនោះជាអ្នកធ្វើ ហើយដែនដីនេះប្រទេសនេះ ដែនដីនេះប្រទេសនេះមកឃើញចឹង ព្រោះអី? ព្រោះអ្នកកម្មមាននេះមានបញ្ញាស្គាល់មាស ស្គាល់ប្រាក់បកន ស្គាល់អ្នកធ្វើប្រាក់បកន ហើយស្គាល់ប្រាក់នេះដុះនៅផែនដីណាបកនយ៉ាងណា។ ហើយការកាលានេះរូបប៉ះនឹងចក្ខុ ក៏ស្គាល់ច្បាស់ថារូបនេះជាធម្មជាតិទុក្ខ ព្រោះមានកិរិយាបែកធ្លាយនេះណា ព្រោះធម្មជាតិនឹងបែកធ្លាយជាធម្មជាតិការកើតឡើងហើយទៅវិញ។ បើរូបណាជាធម្មជាតិមានកិរិយាកើតឡើងហើយទៅវិញ ធម្មជាតិនឹងឯងជាទុក្ខ មនុស្សក្នុងអំណាចណា នេះបញ្ញាកើតឡើងអញ្ចឹងនឹងហៅវិបស្សនា។ ការកើតឡើងនៃចិត្តដែលកំពុងប្រព្រឹត្តទៅនៅសភាពថាទុក្ខនេះជាទសមាធិ ឃើញទេ? នេះជាទសមាធិ ហើយអបនេតសមាធិទៅមិនមានសេចក្តីប្រាថ្នានៅក្នុងរូបនេះអត់។ ការប្រព្រឹត្តទៅនៃចិត្តដែលឃើញច្បាស់នៅសភាពនៃទុក្ខនឹងឈ្មោះថាវិរតេចេតនា ការកើតឡើងនៃចិត្តនេះឈ្មោះថាសិល។ នេះ ក្នុងរូបដែលប្រប៉ះផ្នែកមួយមានអង្គ3តែមួយសមាធិមួយបញ្ញាសំឡេងក្លិនរសក៏ដូចគ្នាថោតពៈរិនរាវដៅហើយណារូបបរមណារូបបញ្ញត្តិតាមចំណាំខោអាវយំពាក់កតេលវងហ្វួយខ្នើយនឹងបញ្ញត្តិទេណាគឺបញ្ញត្តិលើវត្ថុនេះគេសន្មត់អានេះហៅកតេលនេះបញ្ញត្តិតែងតាំងវាមកអានេះកតេលអានេះមុងអានេះខោអានេះអាវសពសារពូសុទ្ធតែជាបញ្ញត្តិធម៌ក្នុងលោកដល់បរមត្តអត់ទេសភាពពិតតាមទៅរឹងនេះទៀតទៅរឹងអត់មានខាងកណាត់ទេរឹងមកដាក់ទៅលហើយប៉ះទៅក្តៅជាតិពិតគឺក្តៅរឹងមកហើយកាលណាបើសិនជាប៉ះនឹងភ្នែកគេហៅរូបកាលណាប៉ះនឹងកាយគេហៅថោតពៈយល់ទេនេះមានពីរជាន់ណាចំណាំណាកាលណាវាប៉ះនឹងភ្នែកហៅរូបដែលត្រូវឃើញដោយចក្ខុវិញ្ញាណកាលណាដល់ពេលប៉ះនឹងកាយដែលគេដឹងដោយកាយវិញ្ញាណនឹងមកផតពៈវិញគេទៅរឹងប៉ះណារឹងរឹងប៉ះណាសើមសើមណាប៉ះណាក្តៅក្តៅប៉ះលហើយលហើយបរមត្តនេះណាំចឹងពេលណាវត្ថុនេះមកប៉ះនឹងកាយគឺបញ្ញាបុគ្គលនោះក៏ឃើញច្បាស់ថាទឹកឃើញនៅការចុះចម្ពាក់ក្នុងវត្ថុនេះជាសមុទ័យឃើញការលាស់ចោលនិងចម្ពាក់ក្នុងវត្ថុនេះជានិរោធៈការប្រព្រឹត្តទៅនៅបញ្ញានេះជាទួមៈអញ្ចឹងអរិយសច្ច4ឃើញតែមួយឃើញ4នៅពេលណាកាយប៉ះវត្ថុរឹងប្រាជ្ញាកើតឡើងឃើញថាទុក្ខំសមុទយៈក៏មិនមាននិរោធៈក៏នឹងជាក់ច្បាស់ឡើងហើយការប្រព្រឹត្តទៅនេះជាទួមៈគេបានមកបានឯងណាព្រោះអីព្រោះការកើតឡើងនៅទុក្ខវាជាការលុបទៅនៅសេចក្តីប្រាថ្នាណាការកើតឡើងនៅទុក្ខវាជាការលុបទៅនៅអបនិហិតៈនោះគឺតណ្ហាដែលបុគ្គលតម្កល់ថាសុខវាបាត់អស់ទៅណាកាលណាឃើញទុក្ខត្រូវអស់សុខកាលណាឃើញទានត្រូវអស់ទានកាលណាឃើញអនត្តាត្រូវអស់អត្តាអញ្ចឹងទេអស់អាលីងហ្មងអញ្ចឹងសមុទ្រទៅមិនបាច់លះទេនៅពេលណាបញ្ញាឃើញច្បាស់នៅទុក្ខសច្ចៈពេលនោះសមុទយសច្ចៈក៏លុបបាត់និរោធសច្ចៈក៏នឹងកើតឡើងតាមប្រព្រឹត្តទៅគឺជាទួមៈបានឯងណាបានឯងទេនេះទស្សនាកើតឡើងណានៅពេលណាដែលរូបបរមត្តមកប៉ះកាយរឹងក៏ដូចគ្នាសើមក៏ដូចគ្នាលហើយក៏ដូចគ្នាអីក៏ដូចគ្នាអញ្ចឹងបញ្ញាឃើញអញ្ចឹងជាទួទស្សនាការកើតឡើងនៃចិត្តដែលមិនមានតណ្ហាសមុទ័យនេះជាទួសមាធិណាវិរតិចេតនាដែលកើតឡើងជាមួយនឹងខ្លួនឯងជាទួសិលអញ្ចឹងការប៉ះរឹងក៏មានសិលសមាធិបញ្ញាព្រោះអស់សេចក្តីព្រៃអស់សេចក្តីប្រកាន់យល់ទេនឹងទស្សនាកើតឡើងអញ្ចឹងនេះកើតឡើងអញ្ចឹងបានកណាទូថានៅពេលដែលជាទាំង6ដែលវាមកប៉ះនោះតើមានដែរទេឥឡូវដូចយើងចបរណាប៉ះនោះទេវិបស្សនាកើតឡើងក្នុងខណៈណានៅក្នុងខណៈណានៅពេលដែលបុគ្គលចម្រើននៅអានាបានសតិវិបស្សនាកើតឡើងគឺនៅក្នុងខណៈបញ្ញាដែលឃើញច្បាស់នៅសង្ខារធម៌ជាធម្មជាតិបែកធ្លាយសង្ខារធម៌ជាធម្មជាតិទុក្ខសង្ខារធម៌ជាធម្មជាតិសះសើទៅទេនេះបញ្ញាកើតឡើងនៅពេលណាសង្ខារធម៌ដែលមានសភាពជារូបនេះកើតឡើងរូបស្អីគឺបណ្ដាខ្យល់ទាំងឡាយដែលតាក់តែងឲ្យកើតទៅជាវេទនាមានទុក្ខវេទនាហើយនឹងសោមនស្សវេទនាខ្យល់មានសភាពក្រាស់គឺគ្រៀបកើតឡើងជាបច្ច័យនាំឲ្យកើតនៅទុក្ខវេទនាណាខ្យល់ដែលមានសភាពត្រជាក់ល្អិតត្រាស្ដើងកើតឡើងក៏ជាបច្ច័យនាំឲ្យកើតនៅសុខវេទនានេះអញ្ចឹងបណ្ដាខ្យល់ទាំងអស់ដែលមានសភាពក្រាស់មានសភាពស្ដើងរហូតដល់មានសភាពស្ងប់នេះណាតែពីអាស្ដើងទៅស្ងប់អស់ ជាបច្ច័យនាំឲ្យបាននៅឧបេក្ខាវេទនាណា នេះនាំឲ្យបានឧបេក្ខាវេទនា។ សង្ខារទាំងអស់នេះណា ខ្យល់ដែលមានសភាពទាំងអស់នេះ ជាតួសង្ខារធម៌ដែលមានសភាពជារូប។ ការកើតឡើងនៃធម៌នេះ ប្រាជ្ញាកើតឡើងកាន់យកឃើញច្បាស់ប្រកបថា ធម្មជាតិទាំងអស់នេះគឺជាទុក្ខណា ធម្មជាតិទាំងអស់នេះក៏គឺជាទុក្ខ ព្រោះជាធម្មជាតិបែកធ្លាយ។ កាលណាបើសិនជាបញ្ញាឃើញថាជាទុក្ខ សេចក្តីប្រាថ្នានៅក្នុងខ្យល់ទាំងអស់នេះក៏រលត់ទៅ នេះរលត់ទៅទៀតណា រលត់ទៅណា។ ការបើរលត់ទៅហើយ ការរលាស់ចោលកាលអស់អាឡ័យនៃតណ្ហាក៏នឹងកើតឡើង ហើយនិរោធៈ ការប្រព្រឹត្តទៅនៃចិត្តព្រមទាំងបញ្ញាបែបនេះគឺជាតួមគ្គ។ អញ្ចឹងនៅពេលណាបញ្ញាឃើញច្បាស់លើទុក្ខក្នុងសង្ខារធម៌ គឺសមុទ័យអស់ឯងណា សេចក្តីប្រាថ្នាអស់ឯង អនិរោធៈក៏នឹងកើតឡើង មគ្គក៏កំពុងតែប្រព្រឹត្តទៅ។ សមាធិនេះឈ្មោះថាអបនិហិតសមាធិ។ នេះបញ្ញានេះណាកើតឡើង សមាធិនេះឈ្មោះថាអបនិហិតសមាធិ។ ចេតនាការកើតឡើងជាមួយនឹងសភាវធម៌ដែលមិនមានអកុសលចេតនាក្នុងវិបស្សនានេះ នឹងជាតួសិល ជាតួសិល។ ឥឡូវសង្ខារធម៌មួយទៀតដែលជាតួនាម គឺឧបេក្ខាមួយ ដែលយើងឆ្លោះអស់ទៅនៅខាងចុង។ ការកើតឡើងនៅឧបេក្ខាជាសភាវធម៌មួយដែលជាតួធម្មនិរន្តណា នេះកើតតាមនោះទេ។ ពេលនោះវិបស្សនាកើតឡើងឃើញច្បាស់ថាសង្ខារទុក្ខ សង្ខារទុក្ខគឺឧបេក្ខាជាតួសង្ខារធម៌គឺជាទុក្ខ សង្ខារទុក្ខទៅខាងជាទុក្ខមក។ កាលណាបើឃើញទុក្ខមកអំពីអីថាមកអំពីឃើញការបែកធ្លាយរួចទៅហើយ នឹងចំណាំយ៉ាងហ្មង បើណាទុក្ខរបស់នឹងឃើញការបែកធ្លាយហើយ ឃើញការប្រែប្រួលហើយ។ កាលណាបើបញ្ញានេះឃើញទុក្ខ ពេលនោះតណ្ហាសមុទ័យ សេចក្តីប្រាថ្នាក្នុងសង្ខារដែលជាតួបេខារលត់បាត់ ការរួចស្រឡះទៅនៃតណ្ហាក៏កើតឡើង ឈ្មោះថានិរោធៈ ប្រាជ្ញាដែលកំពុងប្រព្រឹត្តទៅជាតួមគ្គ។ នេះវិបស្សនាកើតឡើងព្រោះឃើញសង្ខារជាទុក្ខ នេះឧបេក្ខាកើតឡើងដឹងថានឹងទុក្ខយ៉ាងមកម្ល៉េះហើយ។ សមាធិនេះឈ្មោះអបនិហិតសមាធិ គឺមិនមានសេចក្តីតម្កល់នៅសេចក្តីប្រាថ្នានៅក្នុងសង្ខារធម៌នេះទេ។ ការកើតឡើងនៃចេតនាក្នុងខណៈនេះ គឺជាវិរតិចេតនាដែលជាទួស័ព្ទ។ អញ្ចឹងតើសមាធិបញ្ញានេះប្រព្រឹត្តទៅក្នុងលោកតរៈណា ក្នុងលោកតរៈដែលជាទួអរិយមគ្គ នេះកើតឡើងព្រមគ្នា។ អញ្ចឹងប្រាស់អរិយមគ្គកើតឡើងក្នុងពេលឃើញរូបមានអង្គសិលសមាធិបញ្ញា ឬសូត្រសម្លេងមានអង្គសិលសមាធិបញ្ញា មានកើតតាមច្រមុះមានអង្គសិលសមាធិបញ្ញា កើតឡើងតាមបណ្ដាមានអង្គសិលសមាធិបញ្ញា កើតឡើងតាមកាយគឺមានអង្គសិលសមាធិបញ្ញា គឺកើតឡើងគ្រប់គ្រាន់មិនខ្វះណាទេ។ តាប់តនេះណា យល់ទេ? ឥឡូវបញ្ជាក់ន័យហ្នឹងណា បញ្ជាក់ន័យហ្នឹងគឺថាអ្វីមួយមួយមិនដែលមានឯងដោយគ្មានហេតុ ដោយប្រេងដូងអញ្ចឹងដែលវាបានឡើង មិនមែនបានប្រេងដូងហ្មង វាបានមកពីការរៀបចំតង់ឲ្យពុះបកបានលាវាយវាយ វាយកមកកោះកោះមកដាក់ទឹកច្របាច់ច្របាច់ទៅ ថងវាយកខ្ទិះខ្ទិះ ហើយយកទៅដាក់ក្នុងខ្ទះ ខ្ទះឲ្យដាំដាំឲ្យកោ យូរយូរបានទៅជាប្រេង។ យ៉ាងណាមិញហ៎ វិបស្សនាដែលមានសិលសមាធិបញ្ញា លោកបត្តរៈគឺមានសិលសមាធិបញ្ញាណែ គឺមានសិលសមាធិបញ្ញាជាលោកតយៈជាបច្ច័យ គឺមានសិលសមាធិបញ្ញាជាលោកយៈជាបច្ច័យ។ សិលសមាធិបញ្ញាដែលមានដែលកើតឡើងជាលោកបត្តរៈ គឺមានសិលសមាធិបញ្ញាជាលោកយៈជាបច្ច័យណា។ និយាយតាមធ្វើជាងកន្លះខែណា ការរក្សាសិលគឺរក្សាសិក្ខាបទ10 កម្មបទ80 អកុសល40 លះបង់ចោល សមាទានសិក្សាកាន់យកតែកុសលកម្មបទ40 នេះនៅប្រយៈការតាមដានចោល4ត្រកូល កងចោលទី1 ទី2 ទី3 ទី4 រហូតចិត្តឡើងកាន់ឧបេក្ខាណា។ នេះជាលោកយៈណា លោកយៈនេះ លោកយៈនេះ លំដាប់នៃធម៌បានឧបេខាកាឡើងហើយ ជាជាងកលជើងត្រ ឧបេខាកាឡើង ប្រះចាក់ទៅនៅនិវរណៈដែលជាតួសមាធិ ជាលោកយៈ។ ចេតនាខាងដើមជាកុសលចេតនាដែលបុគ្គលបានសមាធិហើយ គឺជាថ្នាក់សិលបរិសុទ្ធផុតផងដ៏ខ្លាំង ដោយសារមានសមាធិជាគ្រឿងទំនុកបំរុងជាបច្ច័យឡើងវិញ និងជាតួសិលលោកយៈ។ ការចេញចាកនៅឧបេខា កំណត់ឃើញច្បាស់នៅការកើតឡើងនៅរូបហើយនឹងនាមនេះ ឬសង្ខារធម៌ ឃើញការកើតឡើងនិងការលុតទៅ នាំមកបាននៅនិច្ចំទុក្ខំននតា ដែលប្រះអរិយមគ្គមិនទាន់កើតឡើងគ្រប់គ្រាន់ទេ នេះជាវិបស្សនាថ្នាក់លោកយៈនេះទៅ។ អញ្ចឹងធម៌នោះមិនមែនបានដោយសារយើងប្រឹងបានទេ ភ័ន្តផលដែរ វាបានមកពីការជួលដីសាបនា ស្ទូងដាក់ទឹកថែទាំ បានកើតទៅជាផ្លែឈើនឹងទៅ។ យ៉ាងណា វិបស្សនាលោកតរៈ សិលសមាធិវិបស្សនាលោកតរៈនេះ វាបានមកតែអំពីលោកយៈ គឺសិលថ្នាក់លោកី សមាធិថ្នាក់លោកី និងវិបស្សនាថ្នាក់លោកីណា តែចាក់តែមួយឃើញទាំងអស់។ សមាធិថ្នាក់លោកីគឺសមាបត្តិ8 មានឧបេក្ខានេះ ការរក្សានៅកម្មបត្តិហើយនឹងសិលដែលជាតួកុសលចេតនា វិបេចេតនាជាតួសិលលោកយៈ សមាបត្តិ8 ឧបេក្ខាជាតួសមាធិលោកយៈណា។ បញ្ញាឃើញច្បាស់នៅនៃចង់ទុក្ខនតាន ការកាន់ការលត់របស់នាងរូប នឹងហៅវិបស្សនាលោកយៈណា។ ទេណាបញ្ញាឃើញនៅសមុទ័យ តែឃើញនៅទុក្ខសច្ចៈ សមុទយសច្ចៈ និរោធសច្ចៈ មគ្គសច្ចៈថាដែរ ពេលនោះសសមាធិនិងពីបញ្ញាក្នុងទីនេះគឺលោកកតរៈ លោកកតរៈនេះនឹងចឹង វាកើតឡើងតាមហ្នឹងណា កើតឡើងតាមហ្នឹងណា មិនកើតឡើងឯងទេ។ អញ្ចឹងឥឡូវសួរចំនួនមួយ កើតឡើងបុគ្គលមិនបាច់ចាំធ្វើសិលសមាធិបញ្ញាជាលោកយៈខាងក្រោមទេ នឹងកាន់យកសិលសមាធិបញ្ញាតាមទ្វារជាមួយជាលោកកត្រៈតែម្ដងទៅបានដែរទេ? បានទេ? ធ្វើតែម្ដងបានទេ? អត់បានទេ ពីព្រោះអី? ព្រោះសិលសមាធិបញ្ញាហ្នឹងមិនមែនយើងទៅប្រឹងធ្វើទេណា ពេលហ្នឹងលោកកត្រៈកើតឡើងមិនមែនយើងប្រឹងទេណា មិនយើងប្រឹងទេ ហើយក៏មិនមែនយើងហាមគាត់ធ្វើមិនឲ្យកើតឡើងដែរ គឺជាធម្មជាតិកើតឡើងព្រោះបច្ច័យ កាលណាដល់កើតឡើងនេះកើតឡើង តែយើងចម្បងនេះណា ចម្បងនេះក្រោមនេះ ចម្បងសិលសមាធិបញ្ញានេះឲ្យកើតឡើង កាលណាកើតឡើងហើយទើបបានធម៌នោះបាននេះ ធម៌ហ្នឹងចឹងវាជាបច្ច័យហៅហែទៅ ដូចយើងចុះសមុទ្រ យើងដើរតាមលបាក់ច្រាំងអញ្ចឹងមកទៅដល់មាត់សមុទ្រឯង មិនបាច់ចាំហាមគាត់ថាកុំដល់ ហើយក៏មិនបាច់ប្រឹងគិតថាឲ្យដល់ទេ ឲ្យទៅចេះតាមច្រកហ្នឹងមកទៅចំមកទៅហ្នឹងដល់យ៉ាងនេះ។ យ៉ាងណាមិញ សិលសមាធិបញ្ញាលោកតរៈដែលជាធម៌ចុង វាកើតឡើងក្នុងគណៈចិត្តមួយឯង ក៏វាអាស្រ័យនឹងការប្រព្រឹត្តតាមលំដាប់នៃពធ គឺធ្វើសិលហើយធ្វើសមាធិ ធ្វើវិបស្សនានេះ នេះចឹងណា នេះទៅតាមហ្នឹងហើយ។ បើមិនទៅតាមហ្នឹងទេ មិនបាន។ យើងគិតមែន ឥឡូវនេះយកដងមួយមកកាន់ យកប្រេងកាន់តាណា កាន់ចំតាណាទៅ ប្រេងដងមូលហ្នឹងមានទេ? ដងហ្នឹងមិនមាន មិនឃើញមានប្រេងទេ តែប្រេងនៅក្នុងដងហ្នឹងណា ណាចេះកាន់យកប្រេងដងយ៉ាងម៉េច? យកដងមូលមក មានណាចេះកាន់ទេ? កាន់កើតទេហ៎? កាន់កើតទេ? ឥឡូវនេះប្រេងដងក្នុងដងហ្នឹង ឥឡូវអញកាន់យកប្រេងដងតែម្យ៉ាង អញមិនកាន់យកសបកដង អញមិនកាន់យកកឡោកដង អញមិនកាន់យកសាច់ដងហោះ អញកាន់យកប្រេងដង កាន់ចំតាណា សួរតែមានប្រេងថាមាន កាន់ទៅ កាន់ទៅចំទៅសបកដង តើតែបកហើយចម្រាញ់ទើបបានមានប្រេង។ យ៉ាងណាមិញណា បុគ្គលតែកាន់យកធម៌លោកកតរៈកាន់ចំតាណា ឥឡូវនេះខណ្ឌ5 អ្នករាល់គ្នាសុទ្ធតែលោកីណា រូបវេទនាសញ្ញាសង្ខារវិញ្ញាណសុទ្ធតែលោកីទាំងអស់ វាគ្មានលោកតរៈសោះ តែលោកតរៈមាននៅក្នុងហ្នឹង មាននៅក្នុងហ្នឹងណា មាននៅក្នុងរូប មាននៅក្នុងវេទនា មាននៅក្នុងសញ្ញាសង្ខារវិញ្ញាណ លោកតរៈមាននៅក្នុងហ្នឹង តែមានលោកីជាគ្រឿងរុំ តែបុគ្គលបកខណ្ឌ5ជាអកុសលណា តែបកតបកខណ្ឌ5ជាកាមាវចរៈ។ បកខណ្ឌ5ជារូបាមកចរៈចេះឡើងណាទើបបានវិបស្សនាលកតរៈកើតឡើងក្នុងគ្រាខាងសុខនេះអាហ្នឹងក៏ទៅតាមហ្នឹងណាហើយលេងថាអាច្រាដល់បាក់ញីខ្ញុំច្រើនអញលេងអាហ្នឹងបងដូចជាកម្លាំងឧបេក្ខារបស់ព្រះរិយៈសួរថាប្រារហន្តហ្នឹងលោកទៅប្រឹងធ្វើឧបេក្ខាអីអត់ទេប្រារហន្តអត់មានទៅប្រឹងធ្វើឧបេក្ខាក្នុងជា6ទេហើយប្រារហន្តក៏មិនហាមឃាត់ឧបេក្ខាដែលកើតឡើងដែរហើយប្រារហន្តក៏មិនបង្កើតឧបេក្ខានឹងដែរមិនយ៉ាងព្រោះឧបេក្ខានេះវាកើតឡើងឯងនៅពេលដែលចង់យកជាអ្នក10មិនមានកាលណាវាចង់យកជាអ្នក10សមុទ្រតណ្ហា108មិនមានក្នុងខណ្ឌរបស់ព្រះរិយៈហើយគឺឧបេក្ខាកើតឡើងឯងដោយលោកមិនបង្កើតហើយក៏លោកមិនហាមឃាត់ដែរគឺវាកើតឡើងឯងជាធម្មតាអញ្ចឹងនៅពេលនៅឧបេក្ខារបស់ព្រះរិយៈកើតឡើងតាមទី6ហើយយ៉ាងម៉េចសតិនិងបញ្ញាគ្រប់គ្រាន់លោកមិនបាច់ត្រឹមបង្កើតសតិបញ្ញាទេហើយលោកក៏មិនប្រកាសប្រកាន់សតិបញ្ញាហើយក៏មិនហាមឃាត់ដែរទេថាម៉េចថានេះជាប្រពៃណីសន្តានចិត្តរបស់ប្រខៃណាសត្វទាំងឡាយមិនមែនអ្នកណាបង្កើតទេអញ្ចឹងឧបេក្ខាលោកគ្មានទីទួលទេឧបេក្ខានេះក៏ប្រព្រឹត្តទៅគ្រាន់តែជាអព្យាក្រឹតឧបេក្ខារបស់ព្រះអង្គកើតឡើងក្នុងគ្រានោះគឺឧបេក្ខាអព្យាក្រឹតវាមិនមែនកុសលមិនមែនអកុសលអញ្ចឹងសតិមានក៏ជាអព្យាក្រឹតឈានក៏ជាអព្យាក្រឹតកាមាវិជ្ជៈកុសលក៏ជាអព្យាក្រឹតលោកធ្វើសិលក៏អព្យាកតៈលោកធ្វើសមាធិក៏អព្យាកតៈលោកធ្វើបដិនាក៏ជាអព្យាកតៈតាំងពីលោកបានជាប្រខៃមកក៏មករូបមួយទៀតជាលោកយៈអរូបខណ្ឌ4ទាំងអស់សុទ្ធតែជាអព្យាកតៈទាំងអស់ប្រារហន្តអព្យាកតៈដែលលោកបានហ្នឹងមិនមែនបានដែលលោកបង្កើតឬបានដោយសារលោកហាមគាត់យ៉ាងម៉េចគឺបានដោយការចម្រើននៅហេតុដូចអ្នកធ្វើស្រូវអញ្ចឹងខំប្រឹងតែធ្វើអាដាំស្ទូងដកឯព្រមដាក់ទឹកសសរពើទៅអាត្រូវបានឯងនេះខ្សែចាំមកជ្រុតទៅចឹងណាអត់នេះតនេះយ៉ាងណាអត់ទាំងហើយដែររឿងនឹងចឹងទេអញ្ចឹងបានថាឥឡូវហ្នឹងយើងប្រឹងចម្រើនណាប្រឹងចម្រើនទៅប្រឹងចម្រើនធ្វើធម៌តាមលំដាប់រៀនថាបទ10តាមបទ80កុសល40អកុសល40ហ្នឹងណារៀនអស់ណាទាំងសិល10ទាំងសិល8ណាគេថាកម្មបទនិយាយតាមសិល10មានសិក្ខាបទ10មានកម្មបទ80កុសល40អកុសល40នៅផ្នែកខាងតានិយាយទៅ8ណាសិក្ខាបទ8កម្មបទ80ដែរ80ដែរកុសល40អកុសល40នេះនាំនិយាយទាំងអស់គ្នាណាហើយថ្ងៃណាសិល5សមាធិសិល5កម្មបទមានប៉ុន្មាន80ដែរណា80ដែរគឺកុសល40អកុសល40ដល់យើងចាប់ធ្វើសិលហើយយើងត្រូវប្រដាប់ដោយដង្ហើមចេញចូលដោយក្រុមខ្យល់4ប្រកោនេះប្រដាប់ឡើងណាជាអលង្ការឡើងណានាំនេះពាក្យអលង្ការឡើងគ្រឿងលម្អរបស់សិលកល្យាណធម៌ណាកល្យាណធម៌គ្រឿងលម្អរបស់សិលមានអីគឺមានសមាធិនេះអ្នកធ្វើសិលដែលគ្មានសមាធិទេសិលមិនចេះបរិសុទ្ធមិនចេះបរិសុទ្ធព្រោះធ្វើសិលមិនងាយទៅតាំងធ្វើបរិសុទ្ធទេបើតើចម្រើនធម៌ដែលសម្រាប់ឲ្យបរិសុទ្ធណាអញ្ចឹងថ្ងៃសិលក៏តែប្រឹងចម្រើនកម្មដ្ឋានដង្ហើមចេញវែងដឹងចូលវែងដឹងចេញខ្លីដឹងចូលខ្លីដឹងចោលចេញទាំងអស់ហើយបានដង្ហើមចេញចោលចូលទាំងអស់ហើយបានដង្ហើមចូលចោលទាំងអស់ស្ងប់រងាប់ហើយបានដង្ហើមចេញចោលទាំងអស់ស្ងប់រងាប់ហើយបានដង្ហើមចូលចិត្តនឹងចេះសំឡើងកាន់ឧបេក្ខាទៅម្ល៉េះហើយចិត្តក៏នឹងថឹងបានទៅជាសមាធិសិលក៏មានកម្លាំងបណ្ដាលនាំឲ្យមានអានិសង្សច្រើននិងញ៉ាំវិបស្សនាឲ្យកើតឡើងបានណាសិលណាដែលមានសមាធិជាគ្រឿងទប់គ្រឿងរក្សាណាគ្រឿងប្រុងជាគ្រឿងអលង្ការហើយសិលនោះនឹងមានអានិសង្សគឺវិជា3នេះវិជា3សិលមានវិជា3គឺមានបព្វនិវាសពវិជាអាចរលឹកនៅកំណើតចាស់ឃើញចតោបតវិជាមើលឃើញការកើតដង្កើស្លាប់របស់សត្វដទៃបានអាសវៈកយវិជាបញ្ញាឃើញច្បាស់នៅចក្រារិយសច្ចបានហើយយតិអស់ទៅនៃអាសវៈគឺចក្រារិយសច្ចនៅពេលណាទុក្ខសច្ចៈសមុទយសច្ចៈនិរោធសច្ចៈមគ្គសច្ចៈកឡើងអវិជ្ជាសវៈក៏ទៅនេះប៉ុណ្ណឹងវាបានទៅហ្នឹងទៅណាវាបានហ្នឹងទៅអញ្ចឹងអ្នកសមាធិសិលគ្មានសមាធិអត់ពេលបរិសុទ្ធមិនបានទេមិនបានអញ្ចឹងព្រោះចិត្តវាស្រាលណាស់ណាចិត្តយើងអត់បានធ្វើសមាធិស្រាលសុំសិលយ៉ាងណាក៏ដោយនៅតែអន់ចិត្តណាឃើញគេល្អលួចស្រឡាញ់គេបន្តិចទៅ ហើយបើឃើញគេគាត់គុណមកដូចអាណិតគេបន្តិចទៅ จะពាក់គេ ហើយលើតែគេមិនឲ្យអី មុខរៀងក្រហមដល់បន្តិច ខឹងគេបន្តិចទៅ អន់ចិត្តគេបន្តិចទៅ បើហើយសិលនេះរកពេលណានឹងបរិសុទ្ធបានណែ ព្រោះប្រចិត្តវាសាលណាស់ យើងវាគ្មានថ្មសកត់វា។ បើអញ្ចឹងបានជាអញ្ចឹងបាន អ្នកធ្វើសិលទាំងឡាយត្រូវតែមានសមាធិឯង អញ្ចឹងមានថ្ងៃអបសតធ្វើសមាធិហ្នឹងហើយណា ថ្ងៃអបសតឡើងត្រូវធ្វើសមាធិ អញ្ចឹងអានឹងបានអបសត និងបសតយើងធ្វើតែមួយខែ4ថ្ងៃតាណា 26ថ្ងៃហ្នឹងវាអើដឹងស្រាប់ហើយ ខ្លះមិនខ្លះ កើតមិនកើត ប្រឡេះប្រឡោះខ្លះទៅ26ថ្ងៃ មិនអញ្ចឹងហ្នឹងហើយ វាមិនបានស្រួលទេ 4ថ្ងៃហៅតាពេលសំណំធ្វើសិលបានទៀតណា គឺមែនតើ គឺមែនតើ 4ថ្ងៃថា4ថ្ងៃ មួយខែ26ថ្ងៃហ្នឹង មួយខែហ្នឹងប្រើគេអស់ហើយមែនទេ? ជាទេ ជាអញ្ចឹងទេ ជាប្រើគេទេ ប្រើណា ប្រើខណ្ឌ5 មិនប្រើកូនប្រើចៅណាទេ ប្រើខណ្ឌ5ហ្មង 26ថ្ងៃ បំមួយថ្ងៃមួយថ្ងៃហ្នឹងរវល់តែភ័យរឿងរូបឈឺជាស្គមថតល្អអាក្រក់ឆ្ងាញ់មិនឆ្ងាញ់នេះ អារឿងកាពះនេះណែ បំរើរូប បំរើវេទនា សញ្ញាសង្ខារវិញ្ញាណ រតតនាដែលស្រួល ចាំស្រួល សោយស្រួល គិតស្រួល ដឹងស្រួល បំរើទៅខណ្ឌ5 ដល់ផុតអំពី26ថ្ងៃមកដល់4ថ្ងៃ អានឹងស្វែងរកធម៌ដើម្បីដោះខ្លួនចេញអំពីខណ្ឌ5 អញ្ចឹងទេ នេះបំរើខ្លួនឯងម្ដងណា ដោះចេញអំពីខណ្ឌ5 តែខណ្ឌ5នឹងវាព្រមឲ្យយើងវាចេះទាយើងណា ចេះទាយើង ចេះយើងសំសិលឡើង ប្រាច់អស់ ប្រាច់អស់ ប្រាច់អស់បាត់។